ជំនីញ៉ាំជាមួយនឹងជ្រក់ហើយគ្រឿងផ្សំដែលខ្ញុំមានជាមួយឆ្អឹងជំនីមកផ្ទាំងអូឡើងល្អខ្លាំងមែនតើហ្មងណាបន្តមកទៀតគ្រឿងសម្រាប់ធ្វើជ្រក់វិញខ្ញុំមានជាមួយនឹងការ៉ុតឆៃថាវត្រសក់ខ្ញីខ្ទឹមសខ្ទឹមក្រហមម្ទេសហើយនិងក្រូចឆ្មាតោះឥឡូវហ្នឹងចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមលាងឆ្អឹងជំនីនេះឲ្យស្អាតសិនអូយឆ្អឹងជំនីនេះសាច់ល្អខ្លាំងណាស់បន្តទៀតខ្ញុំចាប់ផ្ដើមដាក់គ្រឿងដាក់ម្សៅស៊ុបចូលខ្ញុំចាប់ផ្ដើមឈូសការ៉ុតឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើជ្រក់ដាក់ខ្ទឹមសខ្ទឹមក្រហមម្ទេសទុំហើយនិងខ្ញីដាក់ក្រូចឆ្មាម្សៅស៊ុបអំបិលទឹកត្រីស្ករសបន្តទៀតខ្ញុំច្របល់វាឲ្យសព្វជ្រក់របស់យើងមកល្មមហ្នឹងណាបន្តទៀតខ្ញុំចាប់ផ្ដើមយកឆ្អឹងជំនីទៅបំពង
ăn chỉ nên bằng bông bao nhiêu á lang kiềm ô khang mình tên món á à lấy nên nhung sang về lang sắn ôi này lang kiềm ô khang món á ôi này chuột bao giờ à lang ngum ô món á ăn chỉ nên bằng bao nhâm chỉ một chút rồi bao giờ rồi hai ta nhâm chỉ một nhâm tặng ngọt kia ôi láng từ nướng cho nhâm khang mình tên nè ngon không á ngon không mình con អូកូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាយបាយ